ពិធីផ្សព្វផ្សាយស្ដីពីប្រវត្តិចលនាអន្តរជាតិគោលការណ៍គ្រឹះរបស់ចលនាការប្រើប្រាស់និងការការពារបដិរូបច្បាប់មនុស្សធម៌អន្តរជាតិនិងកាកបាទក្រហមកម្ពុជាជូនដល់មេបញ្ជាការរងនាយនាវីរងនិងពលនាវិកចំនួន230នាក់ស្រី8នាក់នៃបញ្ជាការដ្ឋានមូលដ្ឋានសមុទ្ររៀមនាថ្ងៃទី14ខែតុលាឆ្នាំ2025នៅក្នុងមជ្ឈមណ្ឌលវឹកវើពហុសាសន៍មូលដ្ឋានសមុទ្ររៀមកងទ័ពជើងទឹកលោកឧត្តមនាវីតូលកឹមសាវុតមេបញ្ជាការរងមូលដ្ឋានសមុទ្ររៀមបានអរគុណក្រុមការងារកាកបាទក្រហមកម្ពុជាដែលជានិច្ចកាលតែងតែចូលរួមយ៉ាងសកម្មនៅក្នុងការបំពេញភារកិច្ចជូនជាតិមាតុភូមិនិងចូលរួមចំណែកនៅក្នុងការស្ដារសេដ្ឋកិច្ចការអភិវឌ្ឍសង្គមជាតិជាពិសេសជួយឧបត្ថម្ភគាំទ្រយ៉ាងពេញទំហឹងដល់មន្ទីរពេទ្យគន្ធបុប្ផានៅក្នុងមួយឆ្នាំបានជួយដល់កុមារកម្ពុជារាប់សិបលាននាក់ដោយឡែកមូលដ្ឋានសមុទ្ររៀមជារៀងរាល់ឆ្នាំតែងតែជួយឧបត្ថម្ភគាំទ្រជាថវិកាសម្រាប់ទ្រទ្រង់ដល់មូលនិធិមន្ទីរពេទ្យគន្ធបុប្ផានិងកាកបាទក្រហមកម្ពុជាជាមួយនឹងការអភិវឌ្ឍឥតឈប់ឈររបស់ប្រទេសទាំងមូលកងយុទ្ធពលខេមរភូមិន្ទក៏បានចូលរួមចំណែកយ៉ាងសកម្មនៅក្នុងការបំពេញតួនាទីភារកិច្ចរបស់ខ្លួនយ៉ាងខ្ជាប់ខ្ជួនយ៉ាងអង់អាចក្លាហាននៅក្នុងការការពារអធិបតេយ្យភាពឯករាជ្យនិងបូរណភាពទឹកដីនៃប្រជាជាតិកម្ពុជានិងការពារយ៉ាងរឹងមាំដែនកោះឆ្នេររួមទាំងបណ្ដាភូមិសាស្ត្រពាក់ព័ន្ធដទៃទៀតដែលថ្នាក់លើបានកំណត់ប្រកបដោយប្រសិទ្ធភាពនៅក្នុងស្មារតីទទួលខុសត្រូវខ្ពស់លោកជំទាវហ៊ុនច័ន្ទបូរ៉ានាយិកានាយកដ្ឋានទំនាក់ទំនងកាកបាទក្រហមកម្ពុជាបានមានប្រសាសន៍ផ្ដាំផ្ញើសួរសុខទុក្ខពីសម្ដេចកតេប្របណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានិងសូមគោរពថ្លែងអំណរគុណចំពោះស្មារតីនិងការទទួលខុសត្រូវខ្ពស់របស់ឯកឧត្តមលោកជំទាវលោកស្រីកងទ័ពជើងទឹកនៅឆ្នេរសមុទ្ររៀមដែលបានបំពេញភារកិច្ចល្បាតនិងឃ្លាំមើលឆ្នេរសមុទ្រកម្ពុជាព្រមទាំងការថែរក្សាអធិបតេយ្យភាពបូរណភាពទឹកដីកម្ពុជាប្រកបដោយប្រសិទ្ធភាព